ថ្ងៃនេះខ្ញុំកណាអាត្មាភាពចង់ចែករំលែកជាចំណេះដឹងក៏ដូចជាទស្សនៈអប់រំតាមបែបពុទ្ធសាសនាធានបទដែលលើកឡើងគឺតកតងទៅនឹងទស្សនៈវិជ្ជាពុទ្ធសាសនានិងនយោបាយពុទ្ធសាសនាពុទ្ធសាសនាមានទស្សនៈវិជ្ជានិងនយោបាយអ្វីទៅជានយោបាយពុទ្ធសាសនាអ្វីទៅជានយោបាយពាក្យថានយោបាយមួយម៉ាត់យើងនិយាយដោយខ្លីគឺជាមេគំនិតមេគំនិតហ្នឹងគឺជានយោបាយហើយទស្សនៈវិជ្ជាពុទ្ធសាសនាសំដៅទៅលើអ្វីទស្សនៈវិជ្ជាពុទ្ធសាសនាគឺសំដៅទៅលើការអប់រំការយល់ឃើញជាសច្ចធម៌ពិតពិតការអប់រំរបស់ព្រះសម្មាសម្ពុទ្ធស្របជាមួយនឹងសច្ចធម៌ដែលជាធម៌ពិតធម៌មែនស្របទៅនឹងសង្គមស្របទៅនឹងបរិស្ថានស្របទៅនឹងជីវិតរបស់សត្វលោកដែលរស់នៅជាប្រក្រតីហើយសង្កត់ធ្ងន់ទៅលើការអប់រំចិត្តចង់ឲ្យមនុស្សទាំងអស់ទូទៅនៅលើសកលពិភពលោកចេះស្រឡាញ់គ្នាចេះជួយគ្នាចេះគោរពសិទ្ធិគ្នានិងឲ្យតម្លៃគ្នាទៅវិញទៅមកជាពិសេសនោះគឺមាននៅគោលនយោបាយក៏ដូចជាទស្សនៈអប់រំដែលមានតាំងអំពីបរមបរាណដែលយើងហៅថាជាធម៌បុរាណជាបុរាណកធម៌ធម៌នឹងមានតាំងពីបុរាណទោះបីជាមានប្រពុតត្រាស់ដឹងក្តីមិនមានប្រពុតត្រាស់ដឹងក្តីឲ្យតែមានមនុស្សកើតឡើងក្នុងលោកគឺមានធម៌នឹងឯងជាប្រចាំគ្រប់រូបកាយទាំងអស់យើងហៅថាសិល5ភាសាអង់គ្លេសគេថា Global Peaceច្បាប់សន្តិភាពឬក៏ថា Global Law ច្បាប់សាកលមិនថាខ្មែរយើងឬក៏ប្រទេសដែលកាន់ពុទ្ធសាសនាប្រទេសដែលមិនកាន់ពុទ្ធសាសនាទេគេនាំគ្នាគោរពសិទ្ធិគ្នានិងឲ្យតម្លៃគ្នាទៅវិញទៅមករហូតដល់អង្គការសហប្រជាជាតិត្រូវបានដាក់បញ្ចូលច្បាប់ទាំង5ហ្នឹងនៅក្នុងសិទ្ធិមនុស្សនៅថ្ងៃទីណា10ខែធ្នូឆ្នាំ1948ត្រូវបានប្រកាសជាសាធារណៈថាជាណាច្បាប់របស់មនុស្សញាតិញោមគេហៅថាច្បាប់នឹងឯងធ្វើឲ្យមនុស្សមានសន្តិភាពញាតិញោមពុទ្ធបរិស័ទក៏ចូលនៅក្នុងអង្គការសហប្រជាជាតិនឹងគេហៅថា Human Right គេ call Human Right នឹងហៅថាច្បាប់របស់មនុស្សហើយច្បាប់របស់មនុស្សមាន5ហ្នឹងគឺទី1គឺមិនសម្លាប់សត្វមិនសម្លាប់ជីវិតអ្នកដទៃទី2មិនលួចទ្រព្យសម្បត្តិអ្នកដទៃទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយពាក្យកុហកទី5មិនផឹកនៅទឹកស្រវឹងឬក៏មិនសេពនៅគ្រឿងញៀនអាភៀនកញ្ឆាយ៉ាម៉ាហេរ៉ូអ៊ីននីកូទីនបំផ្លាញសុខភាពនេះជាទស្សនៈអប់រំដល់មនុស្សទាំងអស់នៅលើសាកលពិភពលោកបើសិនជាមនុស្សមាននៅសល់5នៅក្នុងខ្លួនពិភពលោកទាំងមូលនឹងមិនចាំបាច់បង្កើតគុកទេប្រទេសនីមួយៗនឹងគ្មានគុកសម្រាប់ដាក់មនុស្សទេដោយសារតែមនុស្សមិនធ្វើអំពើអាក្រក់សួរថាប្រយោជន៍អ្វីបានជាយើងនាំគ្នាធ្វើអំពើល្អប្រយោជន៍នៃការធ្វើអំពើល្អនឹងសំខាន់ខ្លាំងណាស់ធ្វើឲ្យមនុស្សទាំងឡាយនៅជុំវិញខ្លួនយើងមិនធ្វើអំពើអាក្រក់ម្យ៉ាងវិញទៀតយើងឃើញឲ្យការអប់រំនៅប្រទេសហូឡង់ដែលសពថ្ងៃត្រូវបានបិទទ្វារគុកដោយសារប្រជាពលរដ្ឋរបស់គេនឹងមិនធ្វើអំពើអាក្រក់មិនធ្វើអំពើអាក្រក់ទេគឺនាំគ្នាប្រព្រឹត្តសុចរិតទាំងអស់គ្នាអញ្ចឹងទោះបីជាមានគុកក៏មិនមានមនុស្សជាប់គុកដែរដោយសារតែមនុស្សមិនធ្វើអំពើអាក្រក់នឹងជាទស្សនៈអប់រំសំខាន់បំផុតសម្រាប់មនុស្សទូទៅទាំងអស់នៅលើពិភពលោកបើមានសល់5បើមានធម៌ទាំង5ហ្នឹងក៏គ្មានសង្គ្រាមលោកលើកទី1ក៏គ្មានសង្គ្រាមលោកលើកទី2ក៏គ្មានបរមាណូក៏គ្មាននុយក្លេអ៊ែរដែរអាហ្នឹងគឺនយោបាយអប់រំទី1ហើយទី2គឺការផ្សព្វផ្សាយការផ្សព្វផ្សាយនៅចំណេះដឹងការផ្សព្វផ្សាយនៅព្រះធម៌អប់រំមិនទៅតែសម័យលើមានវិសុទ្ធទេតាំងពីសម័យបុរាណតាំងពីសម័យប្រពុតមកក៏មានបថេរៈក៏មានសាវកព្រះអង្គដើរផ្សព្វផ្សាយពុទ្ធសាសនាដែរដូចជាពុទ្ធសាសនាដែលបានហូរចូលមកប្រទេសកម្ពុជាដំបូងតាមបថេរៈពីព្រះអង្គគឺព្រះសោណត្ថេនិងព្រះឧត្តរត្ថេបថេរៈពីព្រះអង្គនឹងឯងដែលនាំយកព្រះពុទ្ធសាសនាមកកាន់ទឹកដីសុវណ្ណភូមិដំបូងគេបំផុតស្រុកសៀមអត់ទាន់មានទេស្រុកថៃហ្នឹងគឺខ្មែរយើងនឹងហៅថាសុវណ្ណភូមិហ្នឹងហើយបរិជាដែលទទួលយកព្រះពុទ្ធសាសនាដំបូងគេបំផុតនៅលើសកលពិភពលោកអធិស្ឋៃប្រទេសដែលទទួលយកព្រះពុទ្ធសាសនាបរិជាដែលទទួលយកព្រះពុទ្ធសាសនាដំបូងគេនៅក្នុងបរិជាណាចក្រកម្ពុជានឹងគឺបរិជាមួយព្រះអង្គដែលយើងហៅថាជាស្រីមិរៈហ្វាន់ជេម៉ាន់យើងហៅតាមឈ្មោះរបស់ចិនយើងហៅថាហ្វាន់ជេម៉ាន់យើងហៅតាមភាសាខ្មែរយើងថាជាស្រីមិរៈនឹងគឺជានយោបាយនៃការផ្សព្វផ្សាយផ្សព្វផ្សាយនៅធរអប់រំរបស់ព្រះសម្មាសម្ពុទ្ធផ្សព្វផ្សាយឲ្យមនុស្សធ្វើល្អផ្សព្វផ្សាយឲ្យមនុស្សនិយាយល្អផ្សព្វផ្សាយឲ្យមនុស្សគិតល្អផ្សព្វផ្សាយឲ្យមនុស្សចេះជួយគ្នាទៅវិញទៅមកមួយទៀតគោលនយោបាយគេហៅថានយោបាយនៃការណាផ្សះផ្សាព្រះពុទ្ធសាសនាមានធរសម្រាប់ផ្សះផ្សាគ្នាភាសាអង់គ្លេសគេហៅថា negotiation
คือการจอจากับซาบซาโดยอหังสาอัตมีนโยกกับหังตัวกับฮอลโยกน่ะปับปรีตือบังคอมมนุษย์ทุ่ยตามที่อัตคือดอสไรโดยเมตาท้อโดยสันเตวิธีเฮ้ยปิดประกาศเตียงตรองเตียงอัตมีนดอสไรหลุมเอียงเตอัตมีนนึกอากาศเตท้อเตปปุตตศาสนาหนึ่งเอามนุษย์หนึ่งไอมีนเอาเปคาทอดมันทากาดอสไรหรือก็กาเพื่อไว้มวยเตะจังมีนจำนวนประมาณจำนวนแต่มาเพียบเลือกล้างนึงปนังแต่จอดลงไปโยงแต่ตามไปเวียเมียนกับนัดพองสมอปกุลนั่งสมอปกุล